ជម្រាបសួរអ្នកទាំងអស់គ្នានឹងនាំមកណែនាំពីការដាក់ចំណីការថ្មដូចថាមានអ្នកសួរខ្លប់សួរច្រើនថាការថ្មនោះវាចំណីអត់ពីអីអត់តែជាប៉ិតហ្នឹងគឺវាស៊ីមែនវាស៊ីនិយាយទៅវាថាការចំណីឬក៏ថាការផ្សំតង់ទូទូចតិចតិចហ្នឹងដើម្បីឲ្យសារពាង្គកាយវាឬរាងកាយវាលូតលាស់ដែលតាមប្រភេទពួកហ្នឹងវាជាប្រភេទអាចយើងនិយាយថាពកដាសត្វពកដារុក្ខជាតិដែលថាវាមានជីវិតវាប្រភេទខ្លះទៀតវាអាចចាប់ត្រីប្រភេទខ្លះក៏វាអាចដើរបានដែរហើយអញ្ចឹងគឺ 100% វាថាការអំផងតងឬក៏ប្រភេទចំណីហ្នឹងដើម្បីឲ្យវាលូតលាស់ធំឬក៏អីអញ្ចឹងដែរយើងឃើញស្រាប់ហ្នឹងបាញ់ហ្នឹងជាប្រភេទចំណីរបស់វាហើយដែលបាញ់ហើយវាចាប់និយាយទៅវាមានវាធ្វើចលនាចាប់យកពួកហ្នឹងមក